បាទសូមជំរាបសួរសាជាថ្មីម្ដងទៀតចំពោះបងបងប្អូនទាំងអស់ដែលនិយមតាមដាននៅកម្មវិធីផ្សាយពន្យល់បង្ហាញអំពីសុខភាពបាទថ្ងៃនេះខ្ញុំបាទក៏ឆ្លៀតពេលវេលានៅក្នុងការបង្ហាញនៅខ្សែវីដេអូមួយទៀតតាក់ទងទៅនឹងជំងឺពិសេសមួយគឺជំងឺអាស៊ីតឡើងខ្ពស់បាទជំងឺអាស៊ីតឡើងខ្ពស់ណាយើងហៅថាអាស៊ីតអេរិកឬក៏ភាសាអង់គ្លេសហៅថា uric acid ណាវាឡើងខ្ពស់ណាជាទូទៅបងបងប្អូនបានយល់ហើយណាជាពិសេសចាស់ចាស់គាត់តែងតែមានជំងឺប្រភេទនេះកើតឡើងណាហើយការកើតឡើងហ្នឹងគាត់ក៏ស្វែងរកដំណោះស្រាយណាតាមរយៈវិស័យពេទ្យអីចឹងទៅលេបថ្នាំដើម្បីបំបត្តិការឈឺចាប់បាទឬក៏ខ្លះក៏ប្រើវិធីផ្សេងផ្សេងបែបប្រពៃណីបុរាណអីចឹងទៅដើម្បីបំបត្តិការឈឺចាប់ណាក៏ប៉ុន្តែជាទូទៅជំងឺប្រភេទអាស៊ីតឡើងខ្ពស់នេះគឺបើកាលណាយើងមិនយល់អំពីទ្រង់ទ្រាយលក្ខណៈណាមូលហេតុបង្កឲ្យកើតមានជំងឺអាស៊ីតឡើងខ្ពស់នឹងទេយើងពិបាកនឹងក្នុងការដោះស្រាយណាយើងដោះស្រាយសពថ្ងៃនេះច្រើនតែជាការដោះស្រាយបង្ក្រាបរោគសញ្ញាធ្វើម៉េចកុំឲ្យវាឈឺពេកណាប៉ុន្តែជំងឺនឹងវានៅតដែលយើងអាចដោះស្រាយបានណាហើយមូលហេតុភាគច្រើនដែលសង្កេតមើលទៅគឺថាការដែលមិនយល់ណាការដែលមិនដឹងអំពីប្រភពនៃបញ្ហាណាភាគច្រើនអ្នកដែលយល់អ្នកដែលដឹងនោះគឺថាគឺអ្នកជំងឺហ្មងបាទបើយល់ល្អគឺអ្នកជំងឺណាដែលត្រូវយល់ពីបញ្ហាសុខភាពខ្លួនឯងណាវាងាយនឹងដោះស្រាយណាអញ្ចឹងខ្ញុំបាទថ្ងៃនេះក៏លើកពីជំងឺមួយនេះយើងហៅថាប្រភេទអាស៊ីតឡើងខ្ពស់ហ្នឹងណាតើអាស៊ីតឡើងខ្ពស់ហ្នឹងវាជាប្រភេទជំងឺយ៉ាងម៉េចណាហើយវាបង្កយ៉ាងម៉េចបាទអញ្ចឹងជាដំបូងឲ្យស្គាល់ពីអ្វីទៅដែលហៅថាយូរិកអាស៊ីតណាយូរិកអាស៊ីតឬក៏អាស៊ីតអេរិកហ្នឹងតើមានន័យថាម៉េចអាស៊ីតអេរិកហ្នឹងជាទូទៅអាស៊ីតអេរិកនេះវាជាវិជាកាកសំណល់បាទវិជាកាកសំណល់ដែលរាងកាយផលិតណាដែលរាងកាយបំបែកនោះនៅសល់បាទរាងកាយបំបែកនៅសល់នៅក្នុងឈាមយើងណានៅក្នុងឈាមយើងអ្នកណាក៏មានដែរនិយាយទៅកម្រិតនៃពពុះអាស៊ីតអេរិកនេះអ្នកណាក៏មានដែរក៏ប៉ុន្តែគ្រាន់តែថាកុំឲ្យវាលើសណាកុំឲ្យវាលើសតែកាលណាលើសវាមានបញ្ហារាងកាយយើងស្អាតមានហើយមិនមែនតែត្រឹមតែសារធាតុពពុះយូរិកអាស៊ីតទេណាសូម្បីតែពពុះយូរីនប្រូតេអ៊ីនប្រូតេអ៊ីនក្នុងទឹកនោមឬក៏សារជាតិអុយរ៉េឬក៏សារជាតិផ្សេងៗទៀតដែលរាងកាយយើងបំបែកមកវានៅសេសសល់ហ្នឹងវាតែងតែមានណាប៉ុន្តែសារជាតិដែលគ្រោះថ្នាក់បំផុតណាបើសិនតែកម្រិតវាឡើងខ្លាំងហ្នឹងគឺពពុះអាស៊ីតអេរិកហ្នឹងអញ្ចឹងសរុបទៅការកើតមានកម្រិតខ្ពស់នៃពពុះអាស៊ីតអេរិកហ្នឹងគឺថាវាតកតងទៅនឹងកត្តាច្រើនយ៉ាងដែលខ្ញុំនឹងពន្យល់ជូនប៉ុន្តែម្នាក់ម្នាក់មានយ៉ាងអាស៊ីតអេរិកនេះវាកើតចេញពីសារជាតិមួយយ៉ាងសារជាតិគេហៅថាព្យូរីនណាព្យូរីនសារជាតិព្យូរីននេះវាមាននៅក្នុងអាហាររបស់យើងណាដែលយើងទទួលទាននឹងជាពិសេសអាហារដែលឆ្ងាញ់ឆ្ងាញ់បាទអាហារឆ្ងាញ់ឆ្ងាញ់ដូចជាក្រុងងាវក្តាមខ្យងគ្រឿងសមុទ្រណាបកងបកាថ្លើមគោថ្លើមសត្វផ្សេងផ្សេងណាបាទអានឹងសុទ្ធតែមានហើយអាហារប្រភេទខ្លាញ់អាហារប្រភេទបែបដុតគ្រឿងសមុទ្រណានិយាយទៅវានៅច្រើននៅក្នុងស្រាក្នុងអីហ្នឹងស្អាមានណាពពុះយូរិកអាស៊ីតហ្នឹង
ែនតែងតែមានមិនអត់ទេនៅក្នុងអាហារអស់ហ្នឹងភាគច្រើនគឺថាត្រូវតែមានសារជាតិ purine ហ្នឹងសារជាតិ purine នេះកាលណាយើងទទួលទានប្រភេទអាហារដែលសម្បូរទៅដោយសារជាតិ purine ហ្នឹងណាគឺថាវាចូលទៅក្នុងរាងកាយហើយរាងកាយធ្វើការបំបែកណាបំបែកអាសារជាតិហ្នឹងទៅវាคลายទៅជាពពុះអាស៊ីតអេរិកណាអញ្ចឹងវាមាននៅក្នុងឈាមហើយវារត់ពេញមករាងកាយព្រោះវារត់ទៅតាមឈាមអាហ្នឹងណារត់ទៅតាមឈាមមានទៅតាមណារួចគេណាអញ្ចឹងហ្នឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់ហ្នឹងស្គាល់អ្វីទៅហៅថាយូរិកអាស៊ីតបាទអញ្ចឹងយូរិកអាស៊ីតនេះជាកាកសំណល់ណាដែលផលិតសេះសល់ពីរាងកាយណាដោយយកបំបែកនៅសារជាតិ purine ហ្នឹងឯងណាហើយមាននៅក្នុងអាហារខ្យងក្រុមងាវគ្រឿងសមុទ្រណាអាហារថ្លើមអាហារប្រភេទផ្សេងៗទៀតណាមានច្រើនណាអញ្ចឹងមនុស្សគ្រប់គ្នាមានទាំងអស់សរុបរួមទៅអ្នកណាក៏មានណាបើគាត់ថាកុំឲ្យវាលើសណាហើយយើងចោទសួរថាម៉េចបានលើសណាម៉េចបានមនុស្សគ្រប់គ្នាវាលើសគេណាហើយអ្នកខ្លះលើសអ្នកខ្លះអត់គេណាប៉ុន្តែជាទូទៅដែលយើងសង្កេតទៅឲ្យទៅវិញរៀងចាស់បន្តិចហ្នឹងលើសហើយអ្នកខ្លះលើសតាំងពីក្មេងក៏មានដែរវាមានអាប្រភេទជំងឺកើតពីក្មេងមកណាអាហ្នឹងវាទៅជាជំងឺផ្សេងមួយទៀតដែលមិនទាន់លើកនិយាយទេប៉ុន្តែខ្ញុំលើកតាក់ទងទៅនឹងប្រភេទជំងឺអាស៊ីតឡើងខ្ពស់ហ្នឹងគឺដោយសារតែអាស៊ីតឡើងខ្ពស់ហ្នឹងដោយសារតែមានចំនួនមនុស្សច្រើនសប្តាហ៍ថ្ងៃហ្នឹងហើយការដោះស្រាយហ្នឹងវាអត់ត្រូវជាមួយនឹងគោលការណ៍ណាអញ្ចឹងហើយបានលើកឡើងពីបញ្ហានេះយកមកជំរាបជូនបងៗបងប្អូនណាហើយបើមានបញ្ហាសុខភាពអីតាក់ទងទៅនឹងកម្រិតអាស៊ីតឡើងខ្ពស់អីហ្នឹងគឺថាអញ្ជើញមកដោះស្រាយការដោះស្រាយហ្នឹងគឺឲ្យជាទាំងស្រុងណាអញ្ចឹងខ្ញុំបាទសូមបន្តយើងមើលហេតុអីបានជាពពុះអាស៊ីតនឹងវាឡើងណាកតាវាឡើងយើងដឹងថាអាស៊ីតអេរិកនឹងវាជាប្រភេទគេហៅថា waste product ណាគេហៅថាផលិតផលជាកាកសំណល់ណាអញ្ចឹងអាកាកសំណល់ជាច្រើនដែលត្រូវបានបំបែកទៅរាងកាយរបស់យើងហ្នឹងវាត្រូវច្រោះចេញអត់ឲ្យនៅទេវាត្រូវច្រោះចេញតាមរយៈតម្រងនោមណែណែអាហ្នឹងតែជាបញ្ហាចោតគេណាបាទអញ្ចឹងអាស៊ីតអេរិកនេះឡើងខ្ពស់គឺដោយសារតែរាងកាយផលិតនៅពពុះសារជាតិ purine នឹងច្រើនពេកការផលិតនៅសារជាតិ purine ច្រើនពេកមកពីយើងហូបចំណីអាហារណែអញ្ចឹងបានអ្នកកើតពពុះយូរិកអាស៊ីតនេះគឺច្រើនតែឲ្យតមចំណីអាហារមួយចំនួនធំណែដែលបង្កបង្កើតនឹងអាចំណីអាហារដែលយើងត្រូវតមនឹងមានណែដូចជាសាច់អញ្ចឹងពួកសាច់ពួកថ្លើមពួកសាច់និយាយថាពួកសាច់ឆ្ងាញ់ឆ្ងាញ់ហ្នឹងអានឹងសម្បូរទៅដោយពពួកសារជាតិ purine នៅក្នុងហ្នឹងហើយវាបំបែកណាពពួកគ្រឿងសមុទ្រពពួកខ្យងក្រុមងាវពពួកអាហ្នឹងកាលណាយើងទទួលទានច្រើនគឺថាវាផលិតនៅពពួកអាសារជាតិ purine នឹងច្រើនដល់អញ្ចឹងរាងកាយយើងបំបែកចេញទាំងអស់ហើយអាហ្នឹងคลายទៅជា uric acid ដែរណាដែលត្រូវចម្រោះចេញទៅតាមតម្រងនោមឃើញទេអញ្ចឹងការដែលឡើងអាស៊ីត uric នេះវាមាន2កត្តាកត្តាទី1បណ្ដាលមកពីយើងទទួលទានអាហ្នឹងច្រើនពេកប៉ុន្តែយើងសួរថាចុះអ្នកខ្លះគាត់ទទួលទានច្រើនដែរប៉ុន្តែគេអត់ឡើងសម្រាប់អ្នកដែលអត់ឡើងនៅបច្ចុប្បន្នយើងនិយាយថាអត់ឡើងនៅបច្ចុប្បន្នប៉ុន្តែគង់តែឡើងឯនៅថ្ងៃក្រោយនៅគង់តែឡើងទេនៅពេលដែលយើងទទួលទានច្រើនពេកជាពិសេសណាការឡើងពពុះអាស៊ីតអេរិកនឹងខ្លាំងពេកនោះវាតាក់ទងរឿងតម្រងនោមដែរណាដូចខ្ញុំនិយាយមិញចឹងថាកាកសំណល់ដែលជាកាកសំណល់ត្រូវចោលទាំងអស់ដែលរាងកាយបំបែកមិនត្រូវការហ្នឹងគឺត្រូវហូរចេញទៅតាមតម្រងនោមក៏ប៉ុន្តែបើចៃដន្យអាតម្រងនោមនេះវាខ្សោយណាតម្រងនោមនេះវាខ្សោយអញ្ចឹងនៅពេលដែលតម្រងនោមខ្សោយវាចម្រោះអត់អស់ណាការចម្រោះអត់អស់
អញ្ចឹងឈាមវាត្រូវទាញយកកម្រិតជាតិអាស៊ីតហ្នឹងវិលចុះវិលឡើងនៅក្នុងរាងកាយយើងហ្នឹងនៅវិលចុះវិលឡើងនៅក្នុងរាងកាយយើងអញ្ចឹងយើងឡើងហើយដល់ពេលលំហូរកម្រិតរបស់វាឡើងខ្លាំងពេកវាហូរចូលទៅសរសៃតូចតូចណាវាមានកំណើនអញ្ចឹងទៅវាជាប់បញ្ហានេះជាពិសេសស្លាក់ណាដែលយើងនឹងនិយាយបាទអញ្ចឹងការឡើងកម្រិតយូរិកអាស៊ីតនេះវាមានកត្តាផ្សំគ្នាពីរយ៉ាងទី1ដោយសារការទទួលទានចំណីអាហារហ្នឹងវាចំណីអាហារប្រភេទបង្កបង្កើតឲ្យមានអាស៊ីតអ៊ីរិកហ្នឹងវាច្រើនពេកណាទី2រឿងដែលធំបំផុតទី2ហ្នឹងគឺរឿងតម្រងនោមទៀតហើយថ្ងៃមុននិយាយរឿងតម្រងនោមមកសាហើយឥឡូវថ្ងៃនេះវាចូលទៅក្នុងចំណុចហ្នឹងទៀតអញ្ចឹងហើយបានថារឿងការខូចតម្រងនោមនេះវាជាបញ្ហាចោតខ្លាំងណាដែលនាំឲ្យកត្តាផ្សេងផ្សេងកើតឡើងជាពិសេសបញ្ហាគ្រោះថ្នាក់ទៅដល់យូរិកអាស៊ីតនេះណាគឺធ្វើឲ្យអាស៊ីតអ៊ីរិកហ្នឹងឡើងទៀតណាអញ្ចឹងរឿងតម្រងនោមហ្នឹងសំខាន់បំផុតណាត្រូវថែទាំណាហើយថ្ងៃមុនបានពន្យល់ឲ្យការថែទាំតម្រងនោមហ្នឹងគឺយើងត្រូវប្រើប្រាស់ទឹក chlorophyll វីតាមីន C ស្ពីរូលីណាម៉ាកាបាទអញ្ចឹងបងបងប្អូនប្អូនទាំងអស់ហ្នឹងបានយល់ហើយណាការឡើងអាស៊ីតអ៊ីរិកគឺដោយសារតែទី1កត្តាចំណីអាហារណាកត្តាចំណីអាហារមានន័យថាយើងចូលចិត្តទទួលទានអាហារប្រភេទដែលសម្បូរទៅដោយអាស៊ីតអ៊ីរិកហ្នឹងច្រើនពេកណានឹងកត្តាទី1កត្តាទី2តាក់ទងទៅនឹងតម្រងនោមរបស់យើងណាតើកាលណាតម្រងនោមរបស់យើងហ្នឹងវាខ្សោយវាបាត់បង់សមត្ថភាពមិនអាចចម្រោះចោលនៅពពួកយូរិកអាស៊ីតបានអានឹងវាត្រូវឡើងហើយឃើញទេអញ្ចឹងពីកត្តាហ្នឹងដែរយើងត្រូវសង្កេតមើលណាបាទអញ្ចឹងយើងមើលថាចំណីអាហារអីខ្លះដែលវានាំឲ្យឡើងពពួកយូរិកអាស៊ីតហ្នឹងតើចំណីអាហារប្រភេទណាខ្លះចំណីអាហារដែលនាំឲ្យឡើងពពួកយូរិកអាស៊ីតនេះគឺមានពួកសាច់ហើយនិងពួកបាទពួកសាច់ទូទៅហ្នឹងភាគច្រើនណាណាថ្លើមខ្លាំងជាងគេហើយនឹងសុតក៏ចឹងដែរណានៅពពួកសុតពពួកសាច់មាន់ទាអីសុតអីហ្នឹងសុតតែបកកឡើងហើយហ្នឹងពពួកយូរិកអាស៊ីតណាទី2គ្រឿងសមុទ្រគ្រឿងសមុទ្រក៏យើងដឹងហើយជាពិសេសអាពពួកសត្វដែលមានសម្បករឹងហ្នឹងណាក្រុមងាវបកងក្តាមបកាអីយ៉ាងណាយ៉ាងណាអានោះសុតតែរបស់ដែលបង្កើតយូរិកអាស៊ីតដែរណាបងបងប្អូនប្អូនត្រូវប្រយ័ត្នប្រយែងហើយចំណុចទី3អាហារដែលគេដុតណាដូចជានំដុតនំអីហ្នឹងក៏បង្កើតឡើងដែរពពួកយូរិកអាស៊ីតណាទី4ពពួកស្រាស្រានេះអាចបានទេអញ្ចឹងបានអ្នកទទួលទានស្រានៅពេលដែលមានកម្រិតយូរិកអាស៊ីតឡើងហ្នឹងគឺថាត្រូវតមឲ្យណាវាមានអាសាជាតិភ្យូរិនច្រើននៅក្នុងហ្នឹងបាទមួយទៀតគឺគ្រឿងកំប៉ុងបាទមានទឹកក្រូចមានទឹកផ្លែឈើស្អីផ្សេងផ្សេងអស់ហ្នឹងអាហ្នឹងអ្នកជំងឺត្រូវតមណាហើយអ្នកខ្លះគាត់ឡើងអញ្ចឹងហើយគាត់អត់តមទេបាទខ្ញុំភាសាជួបច្រើនគាត់មានជំងឺអាស៊ីតឡើងខ្ពស់ហ្នឹងដើរប៉ាំងខ្ចៅប៉ាំងខ្ចៅប៉ិនដល់តែមើលឃើញចៃដន្យជួបនោះកំពុងតែអាភ្លៅមន់កំពុងតែអាស្អីស្អីអស់ហ្នឹងទើបមកជាកើតយើងអត់យល់ផងអញ្ចឹងហើយអត់បានថែតមអត់បានដោះស្រាយទៀតហើយដោះស្រាយចង់ជាឆាប់ទៀតវាមិនទៅរួចអត់អាចទៅរួចទេណាអញ្ចឹងនឹងជួងកលជំងឺខ្លះវាមកពីយើងប្រព្រឹត្តខ្លួនឯងបាទតាមពិតម្នាក់ទៅប្រព្រឹត្តខុសគោលការណ៍សុខភាពនាំឲ្យកើតជំងឺហ្នឹងណាតែបើយើងដឹងការប្រព្រឹត្តចំណង់ចំណូលចិត្តជួនកាលវាគិតមិនផុតទេប៉ុន្តែបើយើងដឹងយើងមានវិធីសាស្ត្រថែទាំខ្លះអាហ្នឹងវាអត់សូវកើតណែនៃវាអញ្ចឹងណាពពួកអាហារដែលសម្បូរទៅដោយខ្លាញ់ក៏កើតណានៅពពួកយូរិកអាស៊ីតហ្នឹងដែរណាអញ្ចឹងអាហារសម្បូរខ្លាញ់គ្រឿងកំប៉ុងណាសិតទៅបកើតហើយហើយនឹងបន្លែមួយចំនួនណាផលិតបន្លែមួយចំនួនក៏កើតដែរប៉ុន្តែវាមិនសូវខ្លាំងដូចសាច់ទេបាទ
ប៉ុន្តែបើសិនរាងកាយយើងវាប្រកែរាងកាយជាពិសេសសម្ដៅទៅលើតម្រង់នោមដែលមានកម្រិតខ្លាំងអាហ្នឹងអត់អីទេយើងទទួលទានហ្នឹងមិនអីទេហើយយើងចេះថែទាំមិនមែនពឹងទៅលើតម្រង់នោមទេចេះថែទាំតម្រង់នោមនឹងទៀតណាអញ្ចឹងការកើតឡើងនៅយូរិកអាស៊ីតហ្នឹងវាមានកត្តាច្រើនអញ្ចឹងហើយតើត្រូវដោះស្រាយរបៀបម៉េចណាដោះស្រាយរបៀបម៉េចណាដើម្បីឲ្យសមប្រកបដើម្បីឲ្យល្អបំផុតហើយបើសិននៅក្នុងករណីដែលវាឡើងខ្លាំងតើវានឹងមានគ្រោះថ្នាក់យ៉ាងម៉េចចំពោះយូរិកអាស៊ីតនេះបងបងប្អូនប្អូនលោកតាលោកយាយលោកពូអ្នកមីងអីគឺធ្លាប់ដឹងហើយរឿងការឡើងយូរិកអាស៊ីតហ្នឹងគឺថាយើងឃើញឃើញអ្នកដែលកើតហ្នឹងវាមានបញ្ហាយ៉ាងម៉េចខ្លះឥឡូវខ្ញុំសូមជម្រាបជូនបាទគ្រោះថ្នាក់នៃការកើតមានពពុះយូរិកអាស៊ីតនេះគឺថានាំឲ្យមានបញ្ហាសុខភាពផ្សេងផ្សេងទៀតជាពិសេសគឺថាជំងឺសន្លាក់ណាដែលគេហៅថា gout ណែអាហ្នឹងសម្បូរណាស់បាទដែលជាជំងឺគេហៅថា gout ភាសាអង់គ្លេសអាហ្នឹងសន្លាក់ណែជំងឺសន្លាក់ហ្នឹងប៉ុន្តែសន្លាក់ហ្នឹងបង្កបង្កើតឡើងដោយយូរិកអាស៊ីតសន្លាក់វាមានច្រើនប្រភេទណាវាមានរលាកសន្លាក់វាមានជំងឺខូចសន្លាក់វាមានស្អីស្អីទៀតអញ្ចឹងណាច្រើនណាក៏ប៉ុន្តែជំងឺសន្លាក់ដែលយើងសង្កេតឃើញច្រើនភាគរយមែនទេណាគឺថាច្រើនភាគរយមែនទេគឺបង្កឡើងដោយយូរិកអាស៊ីតហ្នឹងឯងអញ្ចឹងយូរិកអាស៊ីតនេះនៅពេលដែលកម្រិតឡើងខ្លាំងពេកបាទកម្រិតវាឡើងខ្លាំងពេកអញ្ចឹងពេលហ្នឹងវារត់ដែរធម្មតាឈាមវានាំរត់ទៅពេញសរីរាង្គកាយណាហើយសន្លាក់ដែលជាទៀតដែលមានសរសៃឈាមជាទៀតណាជាងគេគឺម្រាមដៃម្រាមជើងណាអញ្ចឹងឈាមវារត់ទៅអញ្ចឹងបាទរត់ទៅដល់ចុងដៃចុងជើងនោះរត់មកវិញរត់ទៅរត់មកប៉ុន្តែនៅពេលដែលមានកំណើនណាពេលហ្នឹងវាជាប់នៅកន្លែងសន្លាក់ហ្នឹងបើវាជាប់នៅតាណាវាឈឺតាណាណាជាប់ទៅនៅតាណាឈឺតាណាអូមិនដែរវាជាប់នៅកដៃវាឈឺកដៃណាជាប់នៅម្រាមដៃវាឈឺម្រាមដៃប៉ុន្តែកន្លែងដែលប្រឈមមុខនឹងជាប់ខ្លាំងជាងគេគឺម្រាមដៃម្រាមជើងបាទជួនកាលនៅស្ងៀមស្ងៀមអញ្ចឹងស្រាប់តែស្អែកឡើងឈឺបដោយវាមានដែរអាហ្នឹងដោយសារវាជាប់ហើយយើងយល់ថាបញ្ហាអីផ្សេងអញ្ចឹងទៅតាមពិតមែនទេគឺពពួកយូរិកអាស៊ីតដែលវារត់ទៅជាប់នឹងតិចហើយដល់ពេលអាឈាមវារត់មកវិញវាអត់ទាញមកអញ្ចឹងវានៅកោទៅហ្នឹងណាកោស្លាក់តិចដូចយូរដល់ប៉ោងខូចស្លាក់អស់ក៏មានដែរហ្នឹងអញ្ចឹងអាហ្នឹងគឺគេហៅថាជំងឺសន្លាក់ដែលបង្កឡើងដោយពពួកយូរិកអាស៊ីតណាគេហៅថា gout ភាសាអង់គ្លេសនេះយើងក៏លេខមើលគេណាយើងក៏លេខមើលអានេះឡើងខ្លាំងអ่ะអញ្ចឹងអាសសនេះមិនមែនមកសៅគេដាក់ពីក្រៅណាគឺអាស៊ីតអេរិកហ្នឹងឯងណាអាស៊ីតអេរិកហ្នឹងឯងណាក្នុងប្រវត្តិនៃការព្យាបាលចូលជិត20ឆ្នាំនេះខ្ញុំជួបតែប្រមាណអ្នកទេណាជួបក្នុង84 5អ្នកទេតែអញ្ចឹងហើយកាលណាវាដល់កម្រិតអ្នកខូចសន្លាក់ចេះហើយវាឡើងខ្លាំងខូចសន្លាក់ចេះហើយអាហ្នឹងគឺអត់មានវិធីសាស្ត្រក្នុងការព្យាបាលទេមានន័យថានៅពេលដែលវាខូចអញ្ចឹងវាស៊ីឆ្អឹងខ្ចីនេះនេះវាស៊ីអាឆ្អឹងខ្ចីបែកអស់ហើយហើយនេះម៉ូលេគុលរបស់យូរិកអាស៊ីតហ្នឹងគឺស្រួយអញ្ចឹងវាចាក់ចូលឆ្អឹងខ្ចីហ្នឹងដល់បែកអស់អ្នកខ្លះដល់បែកខូចសន្លាក់គេដល់ថ្នាក់ម្រាមអញ្ចឹងហើយអស់ហើយវារឹងអញ្ចឹងដៃហ្នឹងអត់អាចបត់បានព្រោះវាស៊ីអស់ហើយណាអញ្ចឹងហើយបានថាយើងត្រូវយល់ហើយត្រូវបង្ការណាហើយតើវានឹងជាប់តាណាវាស៊ីតាណាជាប់តាណាស៊ីនឹងជួនកាលអ្នកខ្លះស្មាអ្នកអាសលាក់ស្មានេះឈាមរត់មកអញ្ចឹងពេលដែលកន្លែងហ្នឹងវាជាប់នៅហ្នឹងវាឈឺហ្នឹងអ្នកខ្លះលើកអត់រួចទៅក៏មានដែរលើកដៃអត់រួចក៏មានដែរវាជាប់តែដល់ជាប់ទៅវាស៊ីឲ្យឆ្អឹងខ្ចីហ្នឹងណាអ្នកខ្លះអាចនឹងស្មាអ្នកខ្លះអាចកក៏មានក
គុកសលៈអ្នកខ្លះអាចចិកេះអ្នកខ្លះអាចក្បាលជង្គង់អ្នកខ្លះអាចតកៀកណាអាចឆ្អឹងតពីផ្លូវមកដងខ្លួនហ្នឹងអាចចន្លោះហ្នឹងវាមានសលៈណាអញ្ចឹងវាអាចជាប់នៅតែហ្នឹងណាជាប់តែហ្នឹងនិយាយពីឈឺស៊ីពុកណាក៏មានដែរបូករួមជាមួយនឹងពេលខ្លះវ័យចាស់ជរានេះមានអាចជំងឺពុកឆ្អឹងទៀតទៅជាមួយគ្នានឹងឯងណាវាមានអាស៊ីតឡើងផងអាពុកឆ្អឹងផងអីផងអូច្រើនរឿងណាស់ច្រើនរឿងណាស់អញ្ចឹងហើយបានថាគោលការណ៍សុខភាពនឹងយើងត្រូវតែថែទាំយើងត្រូវតែយល់បើមិនយល់ទេយើងប្រឈមនឹងការរងគ្រោះគ្រប់គ្នាអ្នកណាក៏ដោយបាទអញ្ចឹងឥឡូវយើងក៏លើកមើលហ្នឹងនេះវះកាត់បាទវះកាត់យកយូរិកអាស៊ីតចេញណាវាច្រើនពេកណាដល់វះចេញបើដល់ឃើញទេបាទនេះអិចគេថាវះណាអិចវះក៏នៅតែខូចអញ្ចឹងវាអត់អាចព្រោះវាស៊ីឆ្អឹងខ្ចីបាត់ហើយវាអត់មានដាក់ឆ្អឹងខ្ចីអីកើតទេណាបាទឈឺគ្រប់កន្លែងណាអញ្ចឹងឃើញយូរិកអាស៊ីតអានេះគេហៅថាជំងឺសន្លាក់ដែលបង្កឡើងដោយយូរិកអាស៊ីតហើយអាហ្នឹងគឺថាច្រើនភាគរយតែបណ្ដោយឲ្យទុកណាបណ្ដោយឲ្យទុកដល់កម្រិតអញ្ចឹងគឺថាយើងត្រូវរងគ្រោះមិនបាច់ទៅរមើលទេមើលព្យាបាលឯណាកុំកាត់ទេដល់កាត់ចេញតែហ្មងបើក្នុងករណីបើថាវាមកកន្លែងអីចឹងគេអាចវះយកអាស៊ីតអេរិកនេះចេញទៅឧទាហរណ៍ណាបើបំរាមទាំងអស់ហ្នឹងឧទាហរណ៍កញ្ញោទាំងអស់រឹងទាំងអស់ហើយអាហ្នឹងមានការលំបាកណាមានការលំបាកណាបងៗបងប្អូនណាអញ្ចឹងបើយល់ល្អកុំឲ្យកើតតែហ្មងទៅស្រួលជាងណាការមិនឲ្យកើតគឺជាកត្តាសំខាន់បំផុតហើយបើលមមអាហ្នឹងមកដោះស្រាយចេញណាបានមនុស្សយើងដូចខ្ញុំនិយាយដដែលអញ្ចឹងថារឿងដោះស្រាយក្នុងដំណាក់កាលដំបូងហ្នឹងគឺថាវាហាក់បីដូចជាមិនចង់បើដូចជាល្វើយមិនយកចិត្តទុកដាក់ទុកហើយរហូតដល់ធ្ងន់ខ្លះស្ដាយលុយស្ដាយហើយរហូតដល់កាត់ដៃកាត់ជើងអស់ក៏មានណាហើយលុយរកបានប៉ុន្តែដៃជើងមានងាយរកបានឯណាយល់ទេជីវិតមានងាយរកបានណាអញ្ចឹងយើងគួរតែគិតគូរអំពីសុខភាពណាត្រឡប់មករឿងយើងវិញថាអញ្ចឹងចំណុចទី1ដែលបង្កឲ្យទៅជាជំងឺសន្លាក់ណាប្រសិនបើយើងមានជំងឺអាស៊ីតឡើងខ្ពស់នឹងឯងណាចំណុចទី1អញ្ចឹងសន្លាក់បែបហ្នឹងណាបងបងប្អូនលោកតានិយាយអាចយល់ហើយចំណុចទី2កាលណាមានកម្រិតអាស៊ីតឡើងខ្ពស់ហ្នឹងវាអាចធ្វើឲ្យខូចតម្រងនោមបាទធ្វើឲ្យខូចតម្រងនោមឃើញទេអាជំងឺនេះវាឆ្លងទៅឆ្លងមកណាវាជះអតិពលអាក្រក់ទៅគ្នាទៅវិញទៅមកណាអាស៊ីតឡើងខ្ពស់នាំឲ្យខូចតម្រងនោមចំណែកឯខូចតម្រងនោមឬខ្សោយតម្រងនោមនាំឲ្យអាស៊ីតឡើងខ្ពស់ណាពីព្រោះខ្ញុំបាននិយាយខាងដើមមិញហើយថាមូលហេតុអីបាននាំឲ្យយើងសល់អាស៊ីតនឹងច្រើននៅក្នុងឈាមយើងដោយសារចកាចម្រោះណាការចម្រោះនឹងវាអត់អស់ហើយការចម្រោះអត់អស់មកពីអីមកពីខ្សោយតម្រងនោមនឹងឯងតែខ្សោយតម្រងនោមវាចម្រោះអត់អស់បាត់ហើយឃើញទេអញ្ចឹងអាស៊ីតហ្នឹងក៏វាទៅបំផ្លាញតម្រងនោមយើងដែរអាការដែលខូចតម្រងនោមដោយរឿងអីផ្សេងនោះជួនកាលការខូចតម្រងនោមវាមានរឿងច្រើនអ្នកខ្ញុំបានលើកឡើងនៅក្នុងប្រធានបទនិយាយពីជំងឺខូចតម្រងនោមហ្នឹងខ្ញុំបាននិយាយហើយណាអញ្ចឹងការណាខូចតម្រងនោមវាចម្រោះអស់វានាំឲ្យអាស៊ីតឡើងដល់ពេលអាស៊ីតឡើងខ្លាំងពេកវានាំឲ្យម៉ូលេគុលរបស់អាស៊ីតហ្នឹងបំផ្លាញតម្រងនោមយើងណាអាហ្នឹងអញ្ចឹងអញ្ចឹងយើងមើលឃើញទេអាស៊ីតវាអញ្ចឹងអាស៊ីតវាអញ្ចឹងអញ្ចឹងម៉ូលេគុលរបស់វាស្រួយស្រួយអញ្ចឹងណាស្រួយស្រួយអញ្ចឹងអានេះកកទៅជាដុំបាត់ហើយណាប៉ុន្តែនេះគេឆ្លោះមកស្រួយស្រួយអញ្ចឹងណាដូចបំបែងកញ្ចក់បែកដូចបំបែងកែវបែកអញ្ចឹងណាឃើញទេអានេះបើពង្រីកមើលណាអញ្ចឹងអាហ្នឹងវាទៅបំផ្លាញអាសរសៃឈាមចម្រោះព្រោះអាហ្នឹងវាចូលទៅក្នុងឈាមហ្នឹងឯង
រត់ចូលទៅជាមួយឈាមចូលទៅក្នុងសរសៃឈាមហ្នឹងណាហើយវានឹងចេញមកវិញណាឈាមល្អវានឹងចេញមកវិញប៉ុន្តែកម្រិតនៃពពួកម៉ូលេគុលអាស៊ីតនឹងឡើងខ្លាំងពេកវាទៅបំផ្លាញឲ្យអាសរសៃឈាមដែលចម្រោះហ្នឹងគឺថាខូចខាតរលាកការរលាកសរសៃឈាមគេហៅសរសៃ nephron បាទសរសៃឈាមតម្រង់នោមណាដែលនាំឲ្យសរសៃឈាមតម្រង់នោមហ្នឹងអត់មានសមត្ថភាពចម្រោះបានទៀតទេអាហ្នឹងប្រឈមនឹងការខូចតម្រង់នោមទាំងស្រុងប្រឈមណាបាទវាទៅជាលាងឈាមលាងអីទៀតអាហ្នឹងរឿងដែលខ្ញុំបានលើកឡើងរួចហើយក៏ប៉ុន្តែគ្រាន់តែជំរាបជូនអញ្ចឹងគ្រាន់តែជំរាបជូនថាប្រសិនបើយើងបដ ாய் ឲ្យកម្រិតអាស៊ីតនឹងវាឡើងខ្លាំងទីបំផុតវានឹងទៅបំផ្លាញសរសៃឈាមតម្រង់នោមពោះម៉ូលេគុលរបស់វានេះស្រួយវាធ្វើឲ្យរលាកសរសៃឈាមហ្នឹងអញ្ចឹងសរសៃឈាមលែងមានគេហៅថាបាត់បង់មុខងារចម្រោះឃើញទេបាទអញ្ចឹងហើយបានថាហើយដល់ពេលយើងខូចអាហ្នឹងខូចអាតម្រង់នោមវាតែងតែធ្វើឲ្យអាស៊ីតឡើងពោះវាអត់ចម្រោះអត់បានអញ្ចឹងអាស៊ីតវាកាន់តែឡើងទៀតឃើញទេអញ្ចឹងជំងឺពីរនេះវាជះអតិពលទៅវិញទៅមកណាវាជាអតិពលអាក្រក់ទៅវិញទៅមកដល់ពីរហ្នឹងអាស៊ីតឡើងខួរឲ្យខូចតម្រង់នោមអាឈឺតម្រង់នោមនាំឲ្យអាស៊ីតឡើងពោះទៅវិញទៅមកហ្នឹងឯងបាទអញ្ចឹងនេះជាគេហៅថាការប្រឈមនឹងគ្រោះថ្នាក់នៃការកើនឡើងនៅពពុះអាស៊ីតឡើងពោះណាបងប្អូនទាំងអស់ដែលកំពុងទស្សនាខ្សែវីដេអូនេះយើងត្រូវយល់ហើយសួរថាតើការដោះស្រាយនោះតើដោះស្រាយរបៀបម៉េចឲ្យសមប្រកបនេះជាការដោះស្រាយដើម្បីឲ្យគេហៅថាជាទាំងស្រុងបាទមុននឹងចូលទៅដល់ការដោះស្រាយក៏ជំរាបជូនដែរអំពីគេហៅថារោគសញ្ញាណារោគសញ្ញាសិនហើយចាំនិយាយពីការដោះស្រាយរោគសញ្ញារឹងសន្លាក់ដៃជើងណាស្ដាប់មិនចុះពេលព្រឹកឈឺចុកចាប់ពេញរាងកាយហើយសន្លាក់ហើមឬឈឺក្តៅខ្លាំងនាំឲ្យគ្រុនបាទជំងឺនេះបើសិនក្នុងករណីវាធ្ងន់ធ្ងរឈឺខ្លាំងណាឈឺឡើងក្តៅដល់ហ្មងមិនឈឺធម្មតាទេប៉ុន្តែមុននឹងដល់ដំណាក់កាលដែលវាឈឺខ្លាំងហ្នឹងយើងចំណាំមើលណាបងប្អូនដែលយើងភ្ញាក់ពីព្រលឹមមកគឺថារឹងក្តាប់អត់ចង់ចុះទេសន្លាក់យើងណាបាទជួនកាលឈឺនឹងកែងជើងជួនកាលឈឺនឹងក្បាលជង្គង់ជួនកាលឈឺទៅនេះឈឺទៅនោះឬក៏ឈឺពេញរាងកាយអាឈឺពេញរាងកាយហ្នឹងមកពីអីមកពីវាទៅជាប់សន្លាក់ហ្នឹងវាមិនជាប់ខ្លាំងទេវាជាប់តិចអញ្ចឹងវាធ្វើឲ្យចុករយពេញទាំងអស់ចុករយពេញណាហើយសង្កល់ខ្លាំងជាងគេរឹងណែចំណាំមើលតែព្រលឹមឡើងរឹងក្តាប់អត់ចង់ចុះអានឹងបញ្ឈរមកហើយបញ្ឈរមកហើយណាហើយបើអញ្ចឹងកុំស្ដាយលុយមកដោះស្រាយចេញណាព្រោះជំងឺនេះកាលណាកើតពេញទំហឹងត្រូវការពេលក្នុងការព្យាបាលណាមិនស្រួលទេត្រូវការពេលវេលាណាព្យាបាលនឹងជួនកាលវាអាចចូល4 5ខែ6 7ខែមួយឆ្នាំអីនោះបាទដើម្បីឲ្យជាទាំងស្រុងបានណាហើយយើងច្រើនណាអាព្យាបាលយូរអញ្ចឹងយើងអត់ចង់ទេច្រើនទៅលោអាឆ្នាំណាលេបបំបត្តិការជីចាប់អាចូលលេបតែកុំឲ្យវាឈឺប៉ុន្តែបញ្ហាវានៅដដែលហ្នឹងឃើញណាបញ្ហាវានៅដដែលអញ្ចឹងវាមានប្រយោជន៍អីដល់ទីបំផុតទៅអាស៊ីតមួយចេះតឡើងទៅវាបំផ្លាញសន្លាក់យើងទាំងស្រុងបាត់ហើយហើយកាលណាវាបំផ្លាញសន្លាក់ទាំងស្រុងវានាំឲ្យមានបញ្ហាបាទនាំឲ្យមានបញ្ហាហ្នឹងណាអញ្ចឹងមានន័យថាវាទៅជាអញ្ចឹងហើយលែងអាចព្យាបាលកើតទៅណាបាទអញ្ចឹងបើសិនមានការចុករយចំណាំណាចុករយហើយជួនកាលនៅដៃជួនកាលអង្កដៃជួនកាលនៅខ្នងជើងជួនកាលនៅតណាឲ្យគ្រប់សន្លាក់ហើយសន្លាក់មានគ្រប់កន្លែងណាបាទអញ្ចឹងនឹងជាសញ្ញាឲ្យយើងដឹងហើយបើមានសញ្ញាអញ្ចឹងមកដោះស្រាយចេញឥឡូវវិធីព្យាបាលណា
វិធីព្យាបាលតាមក្បួនពេទ្យអាហ្នឹងគេត្រូវលេបថ្នាំលេបបន្ថយអាស៊ីតប៉ុន្តែការបន្ថយហ្នឹងវាអត់គ្រប់លក្ខណៈទេហើយការបន្ថយអាស៊ីតក៏ដូចជាលេបបំបត្តិការឈឺចាប់តែប៉ុណ្ណាណាហើយដល់ពេលយើងជប់លេបឈឺទៀតណាបន្ថយអាស៊ីតហ្នឹងវាមិនមែនទៅបន្ថយបានច្រើនទេណាអាហ្នឹងតោះធ្វើម៉េចឲ្យរាងកាយនឹងវាដើរណាការព្យាបាលដែលល្អបំផុតគឺប្រើប្រាស់ផលិតផលអាហារបំប៉នការប្រើប្រាស់ផលិតផលអាហារបំប៉ននេះទី1គឺមានន័យថាយើងធ្វើម៉េចឲ្យរាងកាយនឹងដើរហ្នឹងទី1ទី2ត្រូវសង្គ្រោះតម្រង់នោមហ្នឹងដែលបាត់បង់សមត្ថភាពក្នុងការចម្រោះហ្នឹងទាល់តែយើងជួយតម្រង់នោមហ្នឹងឲ្យខ្លាំងឡើងវិញណាជួយតម្រង់នោមឲ្យខ្លាំងឡើងវិញហើយនឹងធ្វើឲ្យរាងកាយហ្នឹងវាមានតុល្យភាពដូចយើងនិយាយថាចុះអ្នកខ្លះគេទទួលទានអាហារដែលសម្បូរទៅដោយអាស៊ីតច្រើនហ្នឹងប៉ុន្តែគេអត់អីហើយចំណែកយើងដែលជាអ្នកឈឺដាក់បានទេហ៊ានតែយើងឈឺរៀងធ្ងន់តិចហើយហើយយប់ហ្នឹងហ៊ានតែដាក់បកាបកងក្តាមឲ្យឆ្ងាញ់មើលបើមិនដេកយំដេកយំឥឡូវឲ្យយប់ហ្នឹងឃើញទេអញ្ចឹងហើយបានថាមកពីរាងកាយហ្នឹងវាបាត់បង់សមត្ថភាពបាទរាងកាយហ្នឹងសម្ដៅទៅលើអីសម្ដៅទៅលើតម្រង់នោមហ្នឹងខ្លាំងជាងគេបំផុតបាទសម្ដៅទៅលើតម្រង់នោមខ្លាំងជាងគេបំផុតណាអញ្ចឹងអ្វីដែលយើងត្រូវដោះស្រាយឲ្យសមប្រកបបំផុតគឺថាទឹកក្លោរ៉ូហ្វីលនេះគឺចាំបាច់ត្រូវប្រើណាទឹកក្លោរ៉ូហ្វីលនេះពីព្រោះទឹកក្លោរ៉ូហ្វីលវាមានតួនាទីនៅក្នុងការកាត់បន្ថយពពួកយូរិកអាស៊ីតដោយប្រមូលនៅម៉ូលេគុលរបស់យូរិកអាស៊ីតហ្នឹងគឺថាធ្លាក់មកតម្រង់នោមប្រមូលចេញមកអស់អត់ឲ្យនៅទេឃើញទេយើងត្រូវប្រើទឹកក្លោរ៉ូហ្វីលសំខាន់ណាហើយការព្យាបាលតាមបែបហ្នឹងគឺជាទាំងស្រុងហ្មងគាត់ថាវាត្រូវការពេលណាត្រូវការពេលវេលាវាមិនមែនថាជាទាំងស្រុងដាក់ថ្ងៃហ្នឹងស្អែកបាត់ភ្លាមអត់ទេណាព្រោះយើងសន្សំនៃបញ្ហាឡើងអាស៊ីតនេះមិនមែនទៅពីម្សិលមួយថ្ងៃអីទេរាប់ខែរាប់ឆ្នាំមកហើយតម្រាំមកវាធ្វើទុកហ្នឹងរាល់ថ្ងៃយើងខ្លួនឯងនឹងជាអ្នកសន្សំជំងឺការដែលយើងសន្សំជំងឺហ្នឹងមកពីយើងមិនថែទាំហ្នឹងអត្តន័យបង្កប់មានន័យថាយើងកំពុងតែសន្សំជំងឺហើយណាយើងសួរឲ្យសន្សំហ្មងយើងមានចង់បានណាជំងឺយើងអត់ចង់បានក៏ប៉ុន្តែអត្តន័យបង្កប់នៃការដែលមិនថែទាំហ្នឹងមានន័យថាជំងឺព្រោះកើតមកវាមានជំងឺឯងហើយតាមនុស្សយើងអញ្ចឹងតើយើងដោះស្រាយតើយើងការពារទុកមុនអាហ្នឹងបើយើងគេចផុតបានច្រើនណាហើយយើងម្នាក់មិនការពារផងហ្នឹងទឹកក្លោរ៉ូហ្វីលមិនដឹងដែលប្រើផងហ្នឹងណាអញ្ចឹងត្រូវប្រើនេះត្រូវប្រើផលិតផលទឹកក្លោរ៉ូហ្វីលហ្នឹងព្រោះអាហ្នឹងវាមានតួនាទីទាញយកម៉ូលេគុលរបស់យូរិកអាស៊ីតហ្នឹងកុំឲ្យវាកកជាដុំណាទាញវាលាងឲ្យអស់នៅពពួកអាស៊ីតអេរិកហ្នឹងយើងប្រើឲ្យជាប់មើលបាត់ឡើងជាឡើងឃើញទេឲ្យតែប្រើលើកលែងតែណោះដល់ថ្នាក់កញ្ញិញកញ្ញងអាហ្នឹងខ្ញុំលែងហ៊ានថាហើយដល់ដូចក្នុងរូបភាពបាញ់មិញតែអ្នករឹងកញ្ញិញកញ្ញងអស់ហើយអាហ្នឹងស៊ីឆ្អឹងខ្ចីបាត់អស់ហ្នឹងឃើញទេអញ្ចឹងត្រូវប្រើទី1ទឹកក្លោរ៉ូហ្វីលទី2ត្រូវប្រើប្រាស់វីតាមីន C វីតាមីន C នេះមានតួនាទីគេហៅថាក្នុងការកាត់បន្ថយអាស៊ីតអេរិកដូចគ្នាព្រោះវីតាមីន C នេះសំខាន់ណាជួយបំបែកម៉ូលេគុលរបស់បណ្ដុំនៃពពួកអាស៊ីតអេរិកហ្នឹងកុំឲ្យកកជាដុំដែរណាមិនថារឿងអាស៊ីតអេរិកទេស្អីក៏ដោយឲ្យតែវានៅក្នុងឈាមយើងដែលជាកកជាដុំដែលនាំឲ្យឈាមខាប់ដែលនាំឲ្យគ្រោះតម្រង់នោមអីវីតាមីន C ហ្នឹងប្រកែអញ្ចឹងបានថាជំងឺយូរិកអាស៊ីតក៏ត្រូវប្រើប្រាស់ពពួកវីតាមីន C ហ្នឹងផងដែរណាអត់ចោលទេហើយចំណុចទី3គឺ spirulina maca ហ្នឹងក៏ត្រូវប្រើការប្រើប្រាស់ spirulina maca នេះបំណងរបស់យើងដើម្បីឲ្យ
រាងកាយនឹងប្រកែរាងកាយនឹងមានសមត្ថភាពឡើងវិញទាំងតម្រង់នោមណាទាំងរាងកាយទាំងមូលមិនថាផ្នែកណាផ្នែកណាទេណាដូចខ្ញុំអីខ្ញុំប្រើម្ដង20 30គ្រាប់មួយថ្ងៃ2ទៅ3ដងក៏មានដែរណាប្រើព្រោះអ្នកណាក៏អាចឈឺដូចគ្នាដែរមិនមែនថាអ្នកយល់ពីសុខភាពមិនឈឺទេឈឺគ្រប់តែគ្នានឹងឯងគេណាអញ្ចឹងការការពារទុកមុននេះវាជាវិធីសាស្ត្រដ៏ល្អបំផុតណាអញ្ចឹង3ផលិតផលហ្នឹងបងបងប្អូនប្អូនទាំងអស់ណាគឺថាប្រើរត់ខុសទេឲ្យតែមានលទ្ធភាព3ផលិតផលហ្នឹងឲ្យតែប្រើជាប់យើងគេចផុតណាអំពីជំងឺទាំងឡាយជាពិសេសតាក់ទងទៅនឹងរឿងអាស៊ីតឡើងដែលយើងកំពុងលើកជាប្រធានបទនេះប៉ុន្តែបើសិនយើងមានជំងឺអាស៊ីតឡើងចឹងហើយអានេះឧទាហរណ៍ថាករណីវាធ្ងន់ធ្ងរយើងត្រូវតមដែរណាតមតមអីគេតមចំណីអាហារដែលលើកឡើងបាញ់មែនណានេះនេះចំណីអាហារដែលនិយាយពីរឿងណាអាអស់ហ្នឹងត្រូវតមណាណាមែនថាយើងអាងទៅលើផលិតផលហ្នឹងយើងអត់កាត់បន្ថយទេយើងត្រូវតមដែរដើម្បីកុំឲ្យកំណើនរបស់យូរិកអាស៊ីតហ្នឹងឡើងខ្ពស់ពេកដល់ពេលយើងជាស្រួលហើយយើងអាចទទួលទានធម្មតាវិញណាហើយយើងអនុវត្តដល់ការថែទាំទៅលាងឈាមជាមួយនឹងទឹកក្លោរ៉ូហ្វីលហ្នឹងឲ្យបានជាទៀងទាត់តិចទៅណាហើយបើថាយើងវាខ្វះថវិកាយើងផ្អាកខ្លះហើយក្រោយមកយើងលាងខ្លះទៀតអញ្ចឹងទៅអាហ្នឹងវាជួយសង្គ្រោះបាត់ហើយណាអញ្ចឹងអត់មានអីពិបាកទេនៅពេលដែលយើងយល់ពីរឿងសុខភាពនីមួយៗហ្នឹងគឺថាអត់មានអីពិបាកទេស្រួលណាស់ក្នុងការដោះស្រាយណាប៉ុន្តែមកពីយើងអត់យល់ហើយការនេះការប្រើប្រាស់ផលិតផលបែបហ្នឹងគឺជាការអនុវត្តនូវគោលការណ៍សុខភាពពិតប្រាកដដែលធ្វើឲ្យយើងជាទាំងស្រុងពីជំងឺណាឡើងអាស៊ីតហ្នឹងពីព្រោះយើងបានដោះស្រាយដោយជីកឬគល់ដោយដោះស្រាយនៃបញ្ហាឬណានៃបញ្ហាឬគល់នៃបញ្ហាឃើញទេអញ្ចឹងយើងជាពេលយើងដោះស្រាយបានត្រឹមត្រូវយើងជាអាស៊ីតវាមិនងាយឡើងតទៀតណាបាទអញ្ចឹងបងបងប្អូនបងទាំងអស់ដែលកំពុងទស្សនាខ្សែវីដេអូនេះគឺថាអាចអញ្ជើញប្រើប្រាស់ការពារទុកមុនហើយបើយល់ល្អការពារកុំឲ្យកើតណាមានលោកឪពុកអ្នកម្ដាយចាស់ចាស់អីយើងឲ្យគាត់ប្រើព្រោះចាស់ចាស់ងាយនឹងកើតណានៅពពួកអាស៊ីតហ្នឹងបាទអញ្ចឹងហើយតំណាក់តំណងណាបើសិនបងបងប្អូនទាំងអស់ដែលកំពុងទស្សនាវីដេអូនេះណាចង់បានផលិតផលទាំងនេះយកទៅដោះស្រាយក្នុងការទប់ស្កាត់កុំឲ្យពពួកយូរិកអាស៊ីតឡើងគឺថាតាក់ទងមកក្រុមហ៊ុន ABC ហើយជាពិសេសនៅក្នុង YouTube ហ្នឹងប្រសិនបើមានបំណងចង់ចេះចង់ដឹងចង់ទស្សនាយល់អំពីជំងឺផ្សេងផ្សេងហ្នឹងអាចវាយពាក្យស្វែងរកពាក្យថា EBC អង់គ្លេសណា EBC ដកឃ្លាតិចទៅហើយពន្យល់សុខភាពណាយើងនឹងមានជំងឺជាច្រើនដែលខ្ញុំបាទនឹងបង្ហោះបាទពន្យល់បង្ហាញហើយបើមានបញ្ហាសុខភាពអីដកស្រាយអត់ទាន់ចេញណាអ្នកចិត្តខាងបងប្អូនកូនចៅក្រុមគ្រួសារអីហ្នឹងគឺថាតាក់ទងមកកាន់ក្រុមហ៊ុន EBC បាទមានលេខទូរស័ព្ទនៅទៅនឹងអាស័យដ្ឋាននៅទៅនឹងស្រាប់ហើយបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាបាទ VFX footage.